រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃដែលខ្ញុំរំភើបចិត្តបំផុតដោយរំពឹងថាកិច្ចចរចាសន្តិភាពនៅ ទីក្រុងកូឡាឡាំពួរនៃប្រទេសម៉ាឡេស៊ីនឹងបាននាំយកនៅសន្តិភាពឲ្យបានដល់កម្ពុជាពិតប្រាកដហើយក៏អរគុណដល់ប្រមុខអេរដ្ឋាភិបាលដែលលោកខំតស៊ូខ្នះខ្នែងដោយភាពអត់ធ្មត់ស៊ូទ្រាំរហូតដល់តែកម្ពុជាយើងទទួលបាននៅសមិទ្ធផលនៃសេចក្តីអត់ធន់របស់ពួកយើងហើយក៏អរគុណដល់ព្រះកងទ័ពទាំងអស់ដែលខំបូជាសាច់ឈាមពលីជីវិតអស់ពីកម្លាំងកាយចិត្តដើម្បីការពារបូរណភាពទឹកដីថ្ងៃនេះសម្ដេចមហាបវរគាត់បានទៅដល់ទីក្រុងកូឡាឡាំពួរហើយបានសម្រេចនៅសមិទ្ធផលដ៏មានអត្ថន័យសម្រាប់កម្ពុជាខ្ញុំមើលព័ត៌មាននេះហើយខ្ញុំរំភើបរំភើបរហូតដល់ទឹកភ្នែកខ្ញុំមិនអាចទប់បានខ្ញុំសង្ឃឹមថាថ្ងៃនេះនឹងក្លាយជាថ្ងៃដ៏មានអត្ថន័យបំផុតដែលនាំមកនូវសុខសន្តិភាពដល់ប្រជាជនដល់ពលរដ្ឋនៃប្រទេសទាំងពីរហើយយើងនឹងបានសេចក្តីសុខមានសុវត្ថិភាពទាំងផ្លូវកាយនិងចិត្តរហូតតទៅសូមអរគុណដល់ឯកឧត្តមដូណាល់ត្រាំដែលលោកខិតខំស្វះស្វែងលៃលោកតាំងពេលវេលាមកទាំងកម្លាំងកាយចិត្តទាំងបេះដូងដើម្បីជួយដល់កម្ពុជា ស្វែងរកសុខសន្តិភាពឲ្យដល់កម្ពុជាអរគុណដល់រដ្ឋាភិបាលនៃម៉ាឡេស៊ីដែលបានស្វះស្វែងខ្នះខ្នែងជួយសម្របសម្រួលទាំងទីតាំងពេលវេលារួមទាំងកម្លាំងកាយចិត្តចូលរួមធ្វើជាសាក្សីដល់កិច្ចព្រមព្រៀងសន្តិភាពរបស់កម្ពុជាថៃមែនតើទៅទោះបីជាកន្លងមករដ្ឋាភិបាលថៃមានភាពរឹងរូសកអិតកតោមយ៉ាងណាស្អប់ឬក៏ចង់ឈ្លានពានខ្មែរយ៉ាងណាថ្ងៃនេះខ្ញុំក៏នៅតែអរគុណដែរដែលលោកព្រមចូលខ្លួនទៅចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពសម្រាប់កម្ពុជាថៃដែរសង្ឃឹមថាប្រទេសទាំងពីរអាចនឹងផ្ដល់នូវសុខសន្តិភាពដល់ពលរដ្ឋនៃប្រទេសរៀងខ្លួនរស់នៅដោយសុខសន្តិភាពរស់នៅក្នុងទំនាក់ទំនងល្អក្នុងនាមប្រទេសជាញាតិមិត្តជិតខាងគ្នាហើយខ្ញុំសង្ឃឹមថាថ្ងៃដ៏មានអត្ថន័យនេះនឹងរក្សាបាននូវសេចក្តីសុខសន្តិភាពជូនដល់ប្រជាពលរដ្ឋអរគុណដល់ការខិតខំប្រឹងប្រែងកន្លងមកទាំងបងប្អូនខ្មែរទាំងលោក Michael Alvaro លោក Frenchy ដែលលោកខំប្រឹងប្រែងជួយខ្នះខ្នែងផ្សព្វផ្សាយនាំលំនឹងការទូតទាំងកិច្ចចរចារួមទាំង influencer របស់កម្ពុជាទាំងអស់គ្នាដែលបានខិតខំខ្នះខ្នែងប្រឹងប្រែងដើម្បី សុខសន្តិភាពរបស់កម្ពុជាខ្ញុំរំភើបមែនទែនថ្ងៃនេះគឺខ្ញុំសង្ឃឹមថាកិច្ចព្រមព្រៀងមួយនេះនឹងបានផ្ដល់សុខសន្តិភាពពិតប្រាកដជូនដល់ពលរដ្ឋទាំងពីរប្រទេសហើយនឹងបានសុខជាមណាស់តទៅសូមអរគុណជាអនេកបការដល់សមាជិកដែលបានចូលរួមទាំងអស់និងសូមចូលរួមជាសាក្សីជួយដល់កម្ពុជា ជួយដល់ប្រទេសទាំងពីរឲ្យទទួលបានសុខសន្តិភាពរហូតទៅអភិវឌ្ឍជាមួយគ្នារីកចម្រើនទាំងអស់គ្នាបាទសូមអរគុណ។